ពេលដែលទ័ពសៀមបានចូលមកលុកលុយវាយបែកក្រុងអង្គរជាលើកទី2នៅឆ្នាំ1393នោះចៅពញាយ៉ាតដែលជាព្រះរាជបុត្ររបស់ព្រះបាទសូរ្យាវង្សព្រះមហាក្សត្រដែលបានរំដោះក្រុងអង្គរពីកណ្ដាប់ដៃសៀមលើកទី1មកវិញបានរត់រួចហើយភៀសព្រះអង្គទៅរៀបចំកែនទ័ពនិងបោះទីតាំងហាត់វឹកវើនទ័ពនៅទួលបាសានទីឋានដែលព្រះបិតារបស់ព្រះអង្គធ្លាប់ប្រើប្រាស់ជាមូលដ្ឋានទ័ពពីលើកមុនក្រោមការដឹកនាំរបស់ពញាយ៉ាតទ័ពខ្មែរបានរីកចម្រើនយ៉ាងឆាប់រហ័សបំផុតគឺរយៈពេលតែ5ខែប៉ុណ្ណោះទ័ពខ្មែរអាចមានសមត្ថភាពវាយរំដោះយកក្រុងអង្គរមកវិញបានប៉ុន្តែមុននឹងទ័ពធំចូលវាយលុកក្រុងអង្គរលើកនេះព្រះអង្គបានប្រើឧបាយកលឲ្យអាមាត្យជំនិត2នាក់ឈ្មោះពេជ្រនិងពៅដែលជាបងប្អូនបង្កើតដឹកនាំទាហានស្ម័គ្រចិត្ត10នាក់ទៅសារភាពសុំចុះចូលជាមួយស្ដេចសៀមព្រះអនុរាជាដែលសោយរាជនៅក្រុងអង្គរហើយព្រាមនោះដែលឃើញថាស្ដេចសៀមភ្លេចខ្លួនហើយបងប្អូនទាំង2នាក់ក៏ដកកាំបិតស្នៀតដែលលាក់ក្នុងផ្ដួងសក់ស្ទុះទៅចាក់ព្រះអនុរាជាស្ដេចថៃសគុតទៅពេលនោះសភាពជ្រួលច្របល់ក្នុងមហានគរក៏ផ្ទុះឡើងឯសម្ដេចចៅពញាយ៉ាតរាជាដែលទ្រង់បានត្រៀមតបរួចជាស្រេចក៏ទ្រង់វាសម្រុកចូលក្រុងអង្គរដោយជោគជ័យហើយទីបំផុតក៏បានរំដោះរាជធានីអង្គរឲ្យរួចផុតពីកណ្ដាប់ដៃសៀមមកវិញនៅឆ្នាំ1394នៅទីបញ្ចប់នៃសង្គ្រាមស្ដេចពញាយ៉ាតបានឃើញស្រីម្នាក់កំពុងក្រាបយំប្របកោតស្ដេចសៀមព្រះអនុរាជាព្រះអង្គក៏ទ្រង់សួរនាំព័ត៌មានសពបែបយ៉ាងហើយបានដឹងថានាងនោះឈ្មោះស៊ីសង្ងាមជាបងប្អូនជីដូនមួយផងនិងជាព្រះមនាងរបស់អនុរាជាផងព្រះអង្គទ្រង់សពព្រះរាជហឫទ័យណាស់ហើយទ្រង់លើកយកអ្នកមនាងស៊ីសង្ងាមជាស្រីសៀមនោះទុកជាស្នំឯងក្រោយពីបានទទួលជោគជ័យជាស្ថាពរហើយសម្ដេចព្រះសុគន្ធារាជាគណៈរាជគ្រូបរហិតរាជវង្សានុវង្សអង្គអគ្គមហាសេនាសេនាបតីទូចធំខ្ញុំរាជការក៏យាងសម្ដេចចៅពញាយ៉ាតឲ្យឡើងសោយរាជដែលមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះបរមយ៉ាតរាជាធិរាជហើយព្រះអង្គទ្រង់គ្រងរាជដោយទស្សពិធរាជធម៌ព្រះអង្គទ្រង់បានទំនុកបម្រុងព្រះពុទ្ធសាសនាយ៉ាងក្រៃលែងហើយរាជប្រជាគ្រប់គ្នាក៏បានទទួលសេចក្តីសុខសន្តិភាពជារៀងរហូតក្នុងរាជរបស់ព្រះអង្គចំពោះនយោបាយក្រៅប្រទេសវិញព្រះអង្គបានចងស្ពានមេត្រីជាមួយប្រទេសចិនដោយបានបញ្ជូនរាជទូតទៅកាន់ប្រទេសចិននៅឆ្នាំ1421នៃគ្រិស្តសករាជថែមទៀតផងពីឡើងសោយរាជព្រះអង្គទ្រង់បានទទួលពិធីរាជាភិសេកនៅរាជធានីអង្គរប៉ុន្តែព្រះអង្គទ្រង់សោយទីវង្គតនៅរាជធានីភ្នំពេញជារាជធានីដែលព្រះអង្គបានកសាងឡើងនៅឆ្នាំ1434ហើយព្រះអតិថិជនរបស់ព្រះអង្គត្រូវបានគេតម្កល់ទុកក្នុងមហាចេតិយ៍ដែលសាងឡើងដោយព្រះរាជបុត្ររបស់ព្រះអង្គនៅលើភ្នំដូនពេញសប្តាហ៍ថ្ងៃនេះគឺព្រះបាទពញាយ៉ាតនេះហើយដែលបានបដូររាជធានីពីអង្គរមកទួលបាសានរួចមកភ្នំពេញឬចតុមុខឯកាលបរិច្ឆេទនៃរជ្ជកាលរបស់ព្រះអង្គវិញមានឯកសារខុសៗគ្នាជាច្រើនដូចជាឯកសារមហាបុរសខ្មែរថាពីឆ្នាំ1382ដល់ឆ្នាំ1429ឯកសារព្រះរាជពង្សាវតារនៃប្រទេសកម្ពុជារបស់ក្រសួងអប់រំឯកសារម្ចាស់ក្សត្រីមាលីកានិងឯកសារលោករោគូវិតថាពីឆ្នាំ1421ដល់ឆ្នាំ1462ឯកសារលោកត្រងៀថាពីឆ្នាំ1394ដល់ឆ្នាំ1463និងឯកសាររបស់លោកដូហ្វាំងមឺនីថាពីឆ្នាំ1432ដល់ឆ្នាំ1467